អាមេរិកជាប្រទេសនាំចេញអាវុធធំជាងគេលើលោកប៉ុន្តែសង្គ្រាមអ៊ីរ៉ង់ហាក់ធ្វើឲ្យប៉ះពាល់ការផ្គត់ផ្គង់ដល់ដៃគូយោងតាមទិន្នន័យពីវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិស្តុកហូមបានបង្ហាញថាអាមេរិកនៅតែជាប្រទេសនាំចេញអាវុធធំជាងគេបំផុតនៅលើពិភពលោកដោយក្តោបក្តាប់ 42% នៃការនាំចេញអាវុធសំខាន់ៗទូទាំងពិភពលោករួមទាំងយន្តហោះប្រយុទ្ធនិងប្រព័ន្ធមីស៊ីលចន្លោះពីឆ្នាំ2021និង2025ការនាំចេញអាវុធរបស់អាមេរិកតែម្នាក់ឯងគឺច្រើនជាងការនាំចេញរបស់ប្រទេសធំរួមបញ្ចូលគ្នាដូចជារុស្ស៊ីចិននិងសហភាពអឺរ៉ុបទៅទៀតយ៉ាងណាក៏ដោយបើទោះបីជាអាមេរិកមានឥទ្ធិពលលើទីផ្សារអាវុធពិភពលោកក្តីទីក្រុង Washington កំពុងប្រឈមមុខនឹងសម្ពាធកាន់តែខ្លាំងនៅក្នុងការបំពេញស្តុកអាវុធដែលអស់ដោយសារតែការប្រយុទ្ធគ្នារយៈពេលជាច្រើនខែជាមួយអ៊ីរ៉ង់ក្នុងចំណោមប្រទេសដែលរងផលប៉ះពាល់គឺប៉ូឡូញដែលបានទទួលយន្តហោះចម្បាំង F-35A Lightning II ចំនួន3គ្រឿងដំបូងក្នុងចំណោមយន្តហោះចម្បាំងចំនួន32គ្រឿងដែលផលិតនៅសហរដ្ឋអាមេរិកកាលពីខែឧសភាចំពោះយន្តហោះចំនួន39គ្រឿងដែលនៅសេសសល់គ្រោងនឹងដឹកជញ្ជូននៅចុងទសវត្សរ៍នេះចន្លោះពេលអតិថិជនរបស់ខ្លួនកំពុងទន្ទឹងរង់ចាំទំនិញរបាយការណ៍បានបង្ហាញពីសញ្ញាពន្យាពេលនៃការផ្គត់ផ្គង់អាវុធដោយសារតែសហរដ្ឋអាមេរិកមិនទាន់មានស្តុកគ្រប់គ្រាន់នៅឡើយហើយត្រូវការពេលដើម្បីផលិតបន្ថែមទៀតកាលពីខែមេសាកន្លងទៅរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោក Pete Hegseth បានទទួលស្គាល់នៅចំពោះមុខគណៈកម្មាធិការប្រសិទ្ធភាពថាការបំពេញបន្ថែមអាចត្រូវការពេលវេលាប៉ុន្មានខែក្រោយមកមន្ត្រីអាមេរិកក៏បានប្រកាសពីការផ្អាកកញ្ចប់អាវុធតម្លៃ$14,000 លានសម្រាប់តៃវ៉ាន់ដើម្បីធានាថាយោធាអាមេរិកនៅតែមានអាវុធគ្រប់គ្រាន់សម្រាប់ជំនួសជាមួយអ៊ីរ៉ង់របាយការណ៍ប្រព័ន្ធផ្សព្វផ្សាយបង្ហាញថាការដឹកជញ្ជូនទៅកាន់ដៃគូអាមេរិកផ្សេងទៀតមានដូចជាជប៉ុនចក្រភពអង់គ្លេស Norway អេស្តូនីលីទុយអានីនិងស្វីសក៏ត្រូវបានពន្យាពេលដែរយោងតាមមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិអាមេរិកបានបាញ់មីស៊ីលធំមហាសជាង1000គ្រាប់ក្នុងអំឡុងសង្គ្រាមតាមផ្លូវអាកាសជាមួយអ៊ីរ៉ង់អ្នកជំនាញបានប្រមានថាអាមេរិកអាចចំណាយពេល4ទៅ5ឆ្នាំដើម្បីបំពេញអាវុធនេះឲ្យដូចកម្រិតមុនសង្គ្រាមវិញលោក Michael O'Hanlon អ្នកស្រាវជ្រាវជាន់ខ្ពស់និងជានាយកស្រាវជ្រាវសម្រាប់កម្មវិធីគោលនយោបាយការបរទេសនៅវិទ្យាស្ថាន Brookings បាននិយាយថាប្រព័ន្ធអាវុធសំខាន់ជាច្រើនដូចជាថាសនិងប្រព័ន្ធស្ទាក់ចាប់ Patriotបានថយចុះយ៉ាងខ្លាំងលោកបានបន្ថែមថាស្តុកមីស៊ីលធំមហាសក៏រងផលប៉ះពាល់ដែរយ៉ាងណាមិញបើតាម CNA ឲ្យដឹងថារដ្ឋបាលលោកត្រាំកំពុងបន្តផែនការដើម្បីបង្កើនការផលិតគ្រាប់សំខាន់ក្នុងរយៈពេលប៉ុន្មានឆ្នាំខាងមុខរួមទាំងមីស៊ីលធំមហាសនិង Patriot ប៉ុន្តែបើតាមអ្នកសង្កេតការណ៍បាននិយាយថាការពង្រីកសមត្ថភាពផលិតកម្មនឹងត្រូវការពេលវេលាហើយអាវុធជាច្រើនក្នុងចំណោមអាវុធទាំងនោះត្រូវបានបញ្ជាទិញរួចហើយសម្រាប់សម្ព័ន្ធមិត្តនិងដៃគូនៅជុំវិញពិភពលោកពួកគេបានបន្ថែមថាបណ្ដាប្រទេសដែលកំពុងរងចាំសម្ភារៈយោធាអាមេរិកការពន្យាពេលកំពុងជំរុញឲ្យមានការវិតម្លៃឡើងវិញកាន់តែទូលំទូលាយអំពីថាតើពួកគេអាចពឹងផ្អែកលើការផ្គត់ផ្គង់អាវុធរបស់អាមេរិកបានកម្រិតណានៅក្នុងគ្រាមានវិបត្តិ